ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះបកណាបគុណម្ចាស់គ្រប់ព្រះអង្គទីគ្រប់ស្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព្រះរាជមានសម្រាប់ព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2019ពីសហរដ្ឋអាមេរិកខ្ញុំគណៈអាត្មាសូមធ្វើការពិភាក្សាគ្នាអំពីកម្មវិធីស្វាគមន៍ដំណើរមាតុភូមិនិវត្តន៍របស់លោកប្រធានស្ដីទីសំរងស៊ីទៅកាន់ព្រះរាជាណាចក្រកម្ពុជាដែលកម្មវិធីផ្សាយសម្រាប់ព្រឹកថ្ងៃទី3ខែមីនាឆ្នាំ2019នេះគឺមានការចូលរួមពីលោកអៀបគឹមសេងដែលជាប្រធានចលនាយុវជនសម្រាប់គណៈបកសង្គ្រោះជាតិប្រចាំទីក្រុងខេមដិនរដ្ឋនូដឺស៊ីបូកជាមួយនឹងទីក្រុងហ្វីឡាដែលភ្យារដ្ឋផេនស៊ីវីញ៉ាការពិភាក្សាគ្នាសម្រាប់ពេលនេះគឺនឹងផ្ដោតអារម្មណ៍ទៅលើកម្មវិធីអញ្ជើញមកកាន់ទីក្រុងហ្វីឡាដែលភ្យារបស់លោកសំរៀងស៊ីដែលក្នុងរយៈពេលជាង20ឆ្នាំនៃការធ្វើនយោបាយជាមួយនឹងសហគមន៍ខ្មែរនៅឯនាយសមុទ្រជាពិសេសសហរដ្ឋអាមេរិកនេះរយៈពេល20ឆ្នាំជាងមុននេះលោកសំរៀងស៊ីមិនទាន់បានមានវត្តមានចូលទៅកាន់ទីក្រុងហ្វីឡាដែលភ្យាម្ដងណាទេហើយការអញ្ជើញទៅក្នុងកម្មវិធីនេះគឺធ្វើស្របពេលជាមួយនឹងពេលដែលសំរៀងស៊ីត្រៀមខ្លួនដើម្បីធ្វើមាតុភូមិនិវត្តន៍ទៅកាន់ព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំ2019នេះហើយខ្ញុំគណៈអាត្មាមានឱកាសដើម្បីបានពាវនាវដល់ញាតិញោមនៅក្នុងទីក្រុងហ្វីឡាដែលភ្យាក្តីនៅក្នុងទីក្រុងនានានៃរដ្ឋផេនស៊ីវីញ៉ាហើយនឹងរដ្ឋជុំវិញមានរដ្ឋញូវយ៉កមានរដ្ឋកណេតិខិតមានខាងមេរីឡែនវ៉ាស៊ីនតោនឌីស៊ីវើជីញ៉ាដែលអាចធ្វើដំណើរទៅចូលរួមបាននេះគឺជាកម្មវិធីចូលរួមចំណែកក្នុងការជំរុញនិងលើកទឹកចិត្តដល់អ្នកនយោបាយជាន់ខ្ពស់លោកសំរៀងស៊ីដែលជាអ្នកបានលះបង់ច្រើនសម្រាប់បញ្ហានយោបាយជាតិពេលវេលាមួយសំរុំដែលយើងអាចចូលរួមជំរុញឲ្យកើតធ្វើមាតុភូមិនិវត្តន៍ទៅកាន់ប្រទេសកំណើតរបស់គាត់ដើម្បីបន្តសកម្មភាពនយោបាយស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សឡើងវិញដូចញាតិញោមបានជ្រាបហើយថាលទ្ធផលនៃការធ្វើនយោបាយបើគ្មានការចូលរួមពីគ្រប់ភាគីបើគ្មានការចូលរួមពីប្រជាពលរដ្ឋម្ចាស់ប្រទេសបើប្រជាពលរដ្ឋម្ចាស់ប្រទេសនៅប្រងើយកន្តើយមិនធ្វើខ្លួនឲ្យទៅជាប្រជាសកម្មសូមមេត្តាគុំបន្តរងកម្មឲ្យស្រេចរហូតយំរោអ្នកនយោបាយស្មោះត្រង់នឹងជាតិពីព្រោះអ្នកនយោបាយដែលស្មោះត្រង់នឹងជាតិគឺជាអ្នកនយោបាយដែលពលរដ្ឋជនរួមជាតិជាអ្នកបង្កើតដូច្នេះការរៀបចំបង្កើតឲ្យមានអ្នកនយោបាយល្អមានអ្នកនយោបាយការពារជាតិគឺទល់តែយើងទាំងអស់គ្នានឹងស្វាហាប់ឡើងចូលរួមជាមួយគ្នាហើយបើសិនជាយើងចូលរួមបានតែមួយជ្រុងតូចហើយយើងអង្គុយត្រហោយំខ្លាចបាត់បង់ជាតិនិងបាត់បង់ទឹកដីវាគ្រាន់តែជាក្តីស្រមៃតាមផ្លូវអារម្មណ៍និងមនោសញ្ចេតនាតែប៉ុណ្ណោះផ្ទុយទៅវិញបើឃើញការឈឺចាប់នេះផ្លាស់ប្ដូរការឈឺចាប់ឲ្យទៅជាសកម្មភាពនិងផែនការនៃការតស៊ូប្រកបណាស់ថ្ងៃណាមួយការតស៊ូរបស់ពួកយើងនឹងបានផលដូចញាតិញោមបានជ្រាបហើយថាការតស៊ូរបស់លោកសំរងស៊ីតាំងពីទសវត្ស90ហើយលោកសំរៀងស៊ីគឺជាអ្នកនយោបាយតែមួយគត់ដែលហ៊ានប្រឈមមុខជាមួយនឹងរបប
ក្រុងភ្នំពេញផ្ដាច់ការដែលនៅក្នុងទសវត្ស90គឺមានកំភ្លើងគ្រប់ដៃនយោបាយពូពេញទៅដោយការគម្រាមកំហែងក៏ប៉ុន្តែលោកសំរងស៊ីនិងសហការីមិនបានរាថយម្ដងណាទេហើយក៏មិនដែលបានតក់ស្លុតសូម្បីតែក្នុងថ្ងៃមួយដែលគេគប់ក្របេកគម្រាមដល់ជីវិតរបស់លោកសំរងស៊ីដើម្បីឲ្យលោកបញ្ចប់ការធ្វើនយោបាយបណ្ដោះមនសិការនិងស្ដារលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសយ៉ាងណាក៏ដោយក៏សំរងស៊ីនៅតែបន្តដំណើរទៅមុខយ៉ាងសកម្មដូច្នេះការរួមចំណែករបស់ញាតិញោមនៅក្នុងទីក្រុង Philadelphia 17មីនា2019នេះគឺជាទុនមួយដ៏សំខាន់ហើយយើងទាំងអស់គ្នាមានចំណែកក្នុងការធ្វើកិច្ចការនយោបាយជាតិមួយនេះហើយមុននឹងចាប់ផ្ដើមធ្វើការពិភាក្សាលម្អិតទៅលើបញ្ហានេះខ្ញុំកណាអាត្មាសូមអញ្ជើញលោកអៀបគឹមសេងដែលជាប្រធានយុវជនគណៈបក្សសង្គ្រោះជាតិប្រចាំរដ្ឋ New Jersey Philadelphia Pennsylvania ធ្វើការអានសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិដែលចេញតកលទូសរបបក្រុងភ្នំពេញដែលបានចាប់លោកកឹមសុខាទាំងគម្រោលរំលោភច្បាប់ជាតិនិងច្បាប់កំពូលរបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញមកដល់ម៉ោងនេះគឺដល់ថ្ងៃនេះគឺលោកគំសុខាប្រធានស្របច្បាប់របស់គណៈបក្សសង្គ្រោះជាតិត្រូវបានរបបក្រុងភ្នំពេញចាប់ឃុំឃាំងឃុប8ដណ្ដប់ខែដោយមិនបានរកឃើញកំហុសណាមួយទេចំពោះលោកគំសុខាដូច្នេះក្រុមការដឹកនាំរបស់ប្រធានស្ដីទីសមរងស៊ីក្រោយថ្ងៃ1 2ធ្នូ2018ឃើញថាលោកបានធ្វើសកម្មភាពសំខាន់ថ្ងៃនេះក៏ក្រុមការដឹកនាំរបស់គាត់បានចេញសេចក្តីថ្លែងការណ៍មួយថ្កោលទោសរបស់ក្រុងភ្នំពេញដែលលោកគឹមសេងនិងអានឥឡូវនេះសូមអញ្ជើញលោកគឹមសេងឡើងមកអានសេចក្តីថ្លែងការណ៍របស់គណៈបក្សសង្គ្រោះជាតិចំណុចពោះគណៈសុខវិញ្ញគុំសាស្ត្រគុណនិងសូមថ្វាយគុំប្រធារានុធារៈគ្រប់ព្រះអង្គបានចូលបានក្នុងការ live តតរបស់និព្រិនគុណហើយសូមគ្រប់បងប្អូនពីបុរដ្ឋខ្មែរទូទាំងប្រទេសដែលបានកំពុងតាមការ live តនេះមកតែជាបន្តទៅនេះខ្ញុំនឹងសូមអានសេចក្តីថ្លែងការណ៍របស់បាត់សុខភាពដែលបានចេញផ្សាយថ្ងៃទី3ខែមីនានេះបាទដូចតទៅសេចក្តីថ្លែងការណ៍រហូតមកដល់ថ្ងៃទី3ខែមីនាឆ្នាំ1990ឆ្នាំ2019នេះគឺមានរយៈពេល18ខែហើយដែលលោកប្រធានកម្មសិទ្ធិប្រធានគណៈបកសង្គ្រោះជាតិត្រូវបានអាជ្ញាធរនៃក្រុងភ្នំពេញចាប់ឃុំខ្លួននៅពន្ធនាគារប្រាំក្រុងនិងនៅគេហដ្ឋានរបស់លោកដោយអំពើអយុត្តិធម៌ដែលរំលោភបំពានយ៉ាងកំរោលទៅលើច្បាប់នៃរដ្ឋធម្មនុញ្ញរបស់ប្រជារដ្ឋរាជាណាចក្រកម្ពុជាលោកប្រធានកម្មសខាគឺជានិមិត្តរូបនៃការផ្លាស់ប្ដូរជាវិជ្ជមាននិងការតស៊ូអហិង្សាដើម្បីសិទ្ធិសេរីភាពការពារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាការចាប់ខ្លួននិងឃុំខ្លួនលោកប្រធានកម្មសខាដោយរំលោភបំពេញច្បាប់កម្ពុជាជាតិយ៉ាងកម្រោលគឺជាចេតនានយោបាយសុខសាស្ត្រក្នុងការបំបត្តិគូប្រកួតប្រជែងនយោបាយដ៏មានសក្តានុពលនិងជាការបំបត្តិបំបាក់ស្មារតីអ្នកប្រជាធិបតេយ្យដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យសេរីភាពនិងគោរពសិទ្ធិមនុស្សយុត្តិធម៌គណៈបក្សសង្គ្រោះជាតិទៀមទីឲ្យរបបក្រុងភ្នំពេញដោះលោកប្រធានដោះលែងលោកប្រធានកឹមសុខាជាបន្ទាន់និងដោយអត់លក្ខខណ្ឌហើយក៏សូមអំពាវនាវដល់សហគមន៍អន្តរជាតិ
ចាត់វិធានការឲ្យបានខ្លាំងខ្លាបន្ថែមទៀតដើម្បីឲ្យរបបក្រុងភ្នំពេញស្ដារលទ្ធិប្រជាធិបតេយ្យនិងការពារសិទ្ធិមនុស្សនៅកម្ពុជាឡើងវិញថ្ងៃអាទិត្យទី12រោចខែមិញឆ្នាំចរទឹកសម្រាប់សាពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី3ខែមីនាគ្រិស្តសករាជ2019គណៈបកសង្គ្រោះជាតិបាទសូមអរគុណអរគុណលោកអៀបគឹមសេងដែលបានចូលរួមអានសេចក្តីថ្លែងការណ៍នេះដោយសារបញ្ហាអ៊ីនធឺណិតខ្សោយសញ្ញាក៏លឺរអាក់រអួលហើយការអូប្រេតរូបក៏អត់អាចលូតចេញបានវាចេញបានត្រឹមតែរូបអាត្មាក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះយើងនឹងបន្តការអំពាវនាវឲ្យញាតិញោមជនរួមជាតិខ្មែរនៅសហរដ្ឋអាមេរិកនេះចូលរួមកម្មវិធីស្វាគមន៍ដែលនឹងប្រព្រឹត្តទៅនៅទីក្រុងហ្វីឡាដែលភ្យាកម្មវិធីលំអិតធ្វើនៅទីតាំងណាកន្លែងណាសូមអញ្ជើញលោកគឹមសេងធ្វើអត្ថាធិប្បាយអំពីទីតាំងនិងពេលវេលានៃការចូលរួមហើយតើនឹងមានកម្មវិធីនឹងប៉ុន្មានអ្នកចូលរួមប៉ុណ្ណាហើយមានគណៈអធិបតីនិងអ្នកដឹកនាំរបស់គណៈបកសង្គ្រោះជាតិចូលរួមប្រមាណរូបនៅក្នុងកម្មវិធីនោះសូមអញ្ជើញលោកគឹមសេងទោះជាមិនឃើញរូបលោកក៏ដោយក៏លោកឮសំឡេងដល់ការផ្សាយនេះដែរអញ្ជើញលោកគឹមសេងបាទអាចជាមកខ្ញុំក៏សូមអភ័យទោសព្រោះការអានបញ្ញវិញដូចជាមិនសិនព្រមមានភាពល្អព្រោះមូលកត្តាសំឡេងគឺឡងកងវិញដល់ចឹងទៅទៅស្ដាប់សំឡេងខ្លួនឯងវាឡងច្រើនហ្នឹងហើយថាខ្ញុំជាបន្តទៅទៀតនេះខ្ញុំសូមជម្រាបអំពីបញ្ហាអំពីកម្មវិធីនៃការរៀបចំកម្មវិធីជប់ជប់ដើម្បីគ្រប់គ្រងការធ្វើពិធីនិវត្តរបស់លោកប្រធានស្ដីទីសំរងស៊ីនៅក្រុងហ្វីឡាដែលហ្វីយ៉ានិងរដ្ឋនូជឺស៊ីយើងរួមគ្នាធ្វើទាំងអស់គ្នាយើងបង្កើតជាគណៈកម្មការក្រុមគណៈកម្មការមួយដើម្បីរៀបចំនេះគឺរៀបចំនៅថ្ងៃទី17ខែមីនាខាងមុខនេះហើយគណៈរដ្ឋគួរតែចូលរួមមានលោកជាសំរងស៊ីនិងលោកសុខួរលោកអៃដាមអេងអៀងអៃដាមពូវ៉ាន់និងលោកអៃដាមហុងតាឡុងរីហើយខ្ញុំសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋខ្មែរយើងដែលមានអ្នកមុខតការច្រើនទៀតចូលរួមយ៉ាងច្រើនពីរដ្ឋផ្សេងផ្សេងការបរិឆេទនៃការធ្វើកម្មវិធីនេះគឺចាប់ដើមពីម៉ោង2ដល់ហោរហូតដល់ម៉ោង6ល្ងាចបាទហើយទីកន្លែងគឺនៅវត្តពុទ្ធរាំងសីផ្លូវ400តាផ្លូវ200ផ្លូវ2400 South Sixth Street Philadelphia នៅរដ្ឋ Pennsylvania បាទថាយើងក្នុងឱកាសនេះដែរយើងខ្ញុំសូមអំពាវនាវបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់គ្រប់និន្នាការគណៈបកនយោបាយជាពិសេសខាងបងប្អូនយើងនៅក្នុង Philadelphia និងបងប្អូនយើងនៅរដ្ឋផ្សេងផ្សេងនៅជុំវិញចិត្តចិត្តហ្នឹងដែលអាចចូលរួមបានសូមអញ្ជើញចូលរួមឲ្យមានភាពកក់ក្ដៅច្រើនដើម្បីជួយលើកជំរុញលើកទឹកចិត្តលោកប្រធានសំរងស៊ីធ្វើពិធីធ្វើដំណើរវិធិវត្តនេះឡើងវិញហើយជាការចាប់ដើមនៃការបង្រួមបង្រួមខ្មែរយើង
នៅខាងរដ្ឋ Pennsylvania និងរដ្ឋ New Jersey នេះគឺជាចំណុចដំបូងដែលយើងគួរតែធ្វើឲ្យមានការរួមរួមបងប្អូនយើងទាំងអស់ដើម្បីប្រមូលផ្ដុំកម្លាំងជួយ support និងគាំទ្រគណៈបកសង្គ្រោះជាតិយើងធ្វើការផ្លាស់ប្ដូររបបដឹកការក្រុមប្រសារនិយមនៅខាងក្នុងរបស់លោកហ៊ុនសែនបានហើយជាបន្តទៀតខ្ញុំសូមគុណជួយបន្ថែមទៀតផងទៅពោអរគុណប្រហែលជាញោមគឹមសេងសំលេងបើទៅខាងក្រៅដែរបានដល់លឺសំលេងរៀងឡងណាញោមមានបើសំលេងចេញក្រៅទេដោយសារញោមបើកសំឡេងចេញក្រៅបានវាលឺឡងច្រើនពូបើយើងដាក់កាសនឹងតិចអត់លឺឡងទេសូមអធិស្ឋានញាតញោមចំពោះកម្មវិធីដោយសារដាក់សូវាកម្មវិធីច្រើនពេកក៏រត់មិនបានដោយសារបញ្ហា3ធំអ៊ីនធឺណិតផងហើយសូវាយើងអនផងហើយកុំព្យូទ័រក៏អនផងក៏ប៉ុន្តែដោយលេខសំឡេងអាចទទួលយកបានអាចស្ដាប់បានខ្ញុំកណាអាត្មាសូមបញ្ជាក់សារជាថ្មីចំពោះព្រឹត្តិការណ៍ស្វាគមន៍ដំណើរមាតុភូមិនិវត្តន៍របស់លោកប្រធានស្ដីទីសំរងស៊ីទៅកាន់ព្រះរាជាណាចក្រកម្ពុជាក្នុងឆ្នាំ2019នេះគឺនឹងប្រព្រឹត្តទៅជាលក្ខណៈបើកចំហនៅក្នុងបរិវេណវត្តប្រពុទ្ធរៀងសីនៅក្នុងគេនៅក្នុងអាស្រ័យដ្ឋាន2400នៅក្នុងផ្លូវលេខ6ចន្ទរនពោផ្លូវលេខ6ទីក្រុងហ្វីឡាខាងត្បូងចន្ទរនពោដូច្នេះញាតិញោមអាចអញ្ជើញទៅហើយរោទីតាំងចតឡាននៅជុំវិញសួនច្បារនិងរោទីតាំងចតឡាននៅកន្លែងផ្សេងផ្សេងនៅជុំវិញទីតាំងនោះអាចមានកន្លែងចតឡានបានហើយសូមញាតិញោមអញ្ជើញដែលកម្មវិធីនោះនឹងប្រព្រឹត្តទៅបើតាមកម្មវិធីនេះសេចក្តីប្រកាសរបស់គណៈកម្មការរៀបចំព្រឹត្តិការណ៍ស្វាគមន៍ដំណើរលោកប្រធានស្ដីទីសំរងស៊ីនេះគឺចាប់ផ្ដើមពី00:00រហូតដល់06:00ល្ងាចហើយក្នុងសេចក្តីប្រកាសរបស់គណៈកម្មការរៀបចំមានគណៈអធិបតីចូលរួមមួយមានលោកសំរងស៊ី2លោកជំទាវមូសុហួរ3លោកអេងឆៃអៀង4លោកលងរី5លោកហូវាន់ចន្ទនពូហើយអាចនឹងមានគណៈអធិបតីឬក៏ថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិមួយចំនួនទៀតនឹងចូលរួមនៅក្នុងកម្មវិធីស្វាគមន៍នេះដែរហើយដោយលោកគណៈកម្មការរៀបចំព្រឹត្តិការណ៍ស្វាគមន៍ដំណើរលោកប្រធានសំរងស៊ីធ្វើមាតុភូមិនិវត្តន៍ទៅកាន់ព្រះរាជាណាចក្រកម្ពុជាវិញនេះមានលោកអៀបគឹមសេងលោកអៀងរ៉ឿនហើយនិងលោកសេងរតនាដែលញាតិញោមអាចធ្វើការតាកតងគាត់បានក្នុងពេលដែលញាតិញោមមានការពងវិញផ្លូវឬក៏ញាតិញោមចង់បញ្ជាអំពីទីតាំងញាតិញោមអាចធ្វើការតាកតងទៅពួកគាត់មកដល់មុខនេះទូរស័ព្ទរបស់ពួកគាត់មិននៅក្នុងដៃអាត្មាទេប្រហែលជាអាចលោកអៀបគឹមសេងនឹងធ្វើការហៅលេខទូរស័ព្ទនេះឲ្យញាតិញោមក៏បានឬក៏ចាំតាកតងគ្នានៅការផ្សាយជាលើកទី2ពីព្រោះនេះគឺជាការផ្សាយលើកទី1 3ថ្ងៃក្រោយខ្ញុំកណាអាត្មានឹងលោកអៀបគឹមសេងនឹងធ្វើការសម្របសម្រួលផ្សាយសារជាថ្មីម្ដងទៀតនេះគ្រាន់តែជាសារក្រើនរំលឹកដល់ញាតិញោមដែលស្រឡាញ់លទ្ធិប្រជាធិបតេយ្យគាំទ្រចលនាប្រជាធិបតេយ្យក្រុមការដឹកនាំរបស់លោកសំរងស៊ីសូមញាតិញោមទទួលនឹងចែករំលែកព័ត៌មាននេះឲ្យបានច្រើនពីព្រោះថ្ងៃនេះទើបនឹងថ្ងៃទី3ដូច្នេះមានន័យថាយើងនៅសល់ពេល14ថ្ងៃទៀតក្នុងថេរវេលា14ថ្ងៃសូមញាតិញោមជនរួមជាតិខ្មែរចាស់ប្រុសស្រីមេត្តាជួយចែករំលែកព័ត៌មាននេះទៅដល់បងប្អូនសហគមន៍ខ្មែរយើងប្រចាំនៅក្នុងរដ្ឋ Pennsylvania រដ្ឋ New York រដ្ឋ Connecticut រដ្ឋ Maryland រដ្ឋ
វើជីញ៉ាវ៉ាស៊ីនតោនឌីស៊ីអាចនឹងមានញាតិញោមអញ្ជើញមកពី Massachusetts អាចអញ្ជើញមកពី Rhode Island ផងដែរដូច្នេះព័ត៌មាននេះសង្ឃឹមថាញាតិញោមជនរួមជាតិនឹងបន្តចែករំលែកឲ្យបានទូលំទូលាយដើម្បីបង្កើនការចូលរួមឲ្យបានអធិកអធមដោយខ្ញុំកណាអាត្មាបានបញ្ជាក់ពីខាងដើមហើយថាបញ្ហាប្រទេសជាតិគឺជាបញ្ហារួមរបស់ជនរួមជាតិម្ចាស់ប្រទេសហើយរលការធ្វើការចូលរួមរបស់ញាតិញោមញាតិញោមខ្លាយទៅជាម្ចាស់នៃជោគវាសនាជាតិម្ចាស់នៃអ្នកនយោបាយហើយបើសិនជាអ្នកនយោបាយទាំងឡាយណាដែលកើតឡើងដោយសារការចូលរួមនិងកើតឡើងដោយសារពរុតជាអ្នកបង្កើតគឺពរុតមានសិទ្ធិក្នុងការដោះដូរពរុតមានសិទ្ធិក្នុងការស្ដីបន្ទោសហើយខ្ញុំកណាអាត្មាមានជំនឿនិងមានភាពប្រកបនិយមក្នុងចិត្តថាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិនឹងមិនក្បត់ឆន្ទៈរបស់បងប្អូនទេហើយបើសិនជាថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិដូចប្រហែលថ្ងៃនេះយើងឃើញថាគណៈបក្សប្រជាជនបានបរាជ័យក្រមរូបភាពធ្វើវិសោធនកម្មច្បាប់មាត្រា45ស្ទូន1ដែលផ្ដល់ឱកាសឲ្យគណៈបក្សសង្គ្រោះជាតិជាពិសេសគឺថ្នាក់ដឹកនាំជាន់ខ្ពស់118រូបស្លាប់មួយនៅសល់117ទៅសុំសិទ្ធិធ្វើនយោបាយដែលសិទ្ធិធ្វើនយោបាយសិទ្ធិកសាងសេដ្ឋកិច្ចសិទ្ធិជំនឿសាសនាគឺត្រូវបានធានាដោយច្បាប់កម្ពុជារបស់ជាតិគឺច្បាប់រដ្ឋធម្មនុញ្ញហើយគ្មានថ្នាក់ដឹកនាំប្រទេសណាមានសិទ្ធិទៅដកសិទ្ធិប្រជាពលរដ្ឋឬក៏ដកអត្តសញ្ញាណរបស់ប្រជាពលរដ្ឋម្ចាស់កំណើតទេលើកលែងតែប្រជាពលរដ្ឋម្ចាស់ប្រទេសនឹងព្រមបោះបង់សញ្ជាតិរបស់ខ្លួនព្រមបោះបង់សិទ្ធិរបស់ខ្លួនទើបសិទ្ធិរបស់គាត់នឹងត្រូវបានបាត់ក៏ប៉ុន្តែដោយសាររបបចរ500ព្រីផ្សៃដែលដឹកនាំដោយអតីតកម្មាភិបាលឈ្មោះល្បីអគ្គមហាសេនាបតីដេជូហ៊ុនសែននេះប្រើប្រាស់ច្បាប់នីតិមុតចេញពីទ្រង់រដ្ឋសភាហើយនាំគ្នាលើកដៃគំត្រូច្បាប់នីតិមុតទាំងអស់នេះទៅពួកគេធ្វើការដកសិទ្ធិនយោបាយនិងដកតំណែងរបស់ប្រជាពលរដ្ឋទាំងអស់នេះយើងទទួលយកអត់កើតដូច្នេះហើយយើងមើលឃើញថាគណៈបកប្រជាជនបើកទ្វារចំហដល់ប៉ុណ្្នឹងហើយក៏នៅតែបរាជ័យបរាជ័យត្រង់117នាក់មានតែត្រកូលមួយទេគឺត្រកូលគួងត្រកូលគួងនេះផ្ទុយទៅវិញអត់មានគួងអីទាំងអស់គួងតែទ្រព្យសម្បត្តិទួលខ្លួនគួងតែផលប្រយោជន៍ទួលខ្លួនតែរឿងគួងបាក់រឿងគួងបូរណភាពទឹកដីមិនជាគួងទេដោយសារត្រកូលគួងគឹមគួងបូរាបានទៅសុំសិទ្ធយ៉ាងលឿនអស្ចារ្យសុំធ្វើការកណ្ដោជីវិតនយោបាយជាមួយនឹងអូកូនពីរនាក់មានគួងមូនីកាគួងបូរាហើយគួងសុភាអានេះគួងគួមដែលជាឪពុកហើយថ្មីថ្មីនេះយើងឃើញថាមានបុគ្គលក្បត់ឆន្ទៈប្រជាពលរដ្ឋម្នាក់ទៀតគឺលោកស៊ឹមសវណ្ណីដែលជាសមាជិកម្នាក់ដែរនៅក្នុងគណៈបក្សសង្គ្រោះជាតិបានកសុំសិទ្ធិធ្វើនយោបាយពីពួកជនបដិការគឺពួកគណៈបក្សប្រជាជនកម្ពុជាចំណិនពូអាស្រ័យហេតុដូច្នេះហើយអាត្មាគឺថាបើសិនជាញាតិញោមនៅមានឆន្ទៈនៅមានការបន្តការគាំទ្រទៅលើគណៈបក្សសង្គ្រោះជាតិប្រកបណាស់ពួកអ្នកដឹកនាំទាំងឡាយណាដែលក្បត់ឆន្ទៈនឹងអស់វាសនាបណ្ឌរជាតិដោយទូអង្គស៊ឹមសវណ្ណីគង់គឹមគង់បូរានេះជាដើមបើសិនជាពួកយើងនៅប្រងើយកន្តើយប្រកាសណាស់គីនឹងដើរតាមផ្លូវដែលគីចង់បានហើយអាត្មាក៏បានឃើញការចុះផ្សាយរបស់វិទ្យុប្រាំងអន្តរជាតិអំពីការស្នើសុំរបស់អ៊ូចាន់រតដែលគាត់បានលើកឡើងថាសូមអោយគណៈបក្សសង្គ្រោះជាតិអ្នកគមត្រូលគណៈបក្សសង្គ្រោះជាតិមីតាបញ្ឈប់ឬក៏បញ្ឈប់ការលៀបពើជីប្រមាថចំពោះ
ថ្នាក់ដឹកនាំទាំងឡាយណាដែលទៅសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនប្រជាពលរដ្ឋម្ចាស់ឆ្នោតមានសិទ្ធិដាក់ទណ្ឌកម្មមានសិទ្ធិទីទានប៉ុន្តែអាត្មាមិនគាំទ្រដល់ការជីប្រមាថទេតែមានសិទ្ធិថ្កល់ទោសចំពោះអ្នកនយោបាយទាំងឡាយណាដែលក្បត់ឆន្ទៈប្រជាពលរដ្ឋប្រជាពលរដ្ឋម្ចាស់ឆ្នោតមានសិទ្ធិគ្រប់គ្រាន់សូមលោកអ៊ូចាន់រតមេតាគុំហាមឃាត់សិទ្ធិអត់លោកធ្វើជាតំណាងរាលោកជាអ្នកច្បាប់លោកអានច្បាប់រដ្ឋធម្មនុញ្ញពលរដ្ឋមានសិទ្ធិតើពលរដ្ឋមានសិទ្ធិទីទានពលរដ្ឋមានសិទ្ធិជ្រើសរើសពលរដ្ឋមានសិទ្ធិដើរចេញពីក្រមនយោបាយមានសិទ្ធិធ្វើពាហិការពីអ្នកនយោបាយទាំងឡាយណាដែលក្បត់ឆន្ទៈគាត់ដូច្នេះការស្នើសុំទាំងឡាយណាដែលផ្ទុយនឹងច្បាប់កម្ពុជារបស់ជាតិដែលផ្ទុយទៅនឹងសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋមិនមែនជាការស្នើសុំប្រកបដោយគតិយុត្តទេមិនមែនជាការស្នើសុំប្រកបទៅដោយឆន្ទៈច្បាប់និងឆន្ទៈប្រជាពលរដ្ឋទេការស្នើសុំអុយលាកមុខទុកឬក៏ការស្នើសុំអុយប្រជាពលរដ្ឋជួយរក្សាមុខមាត់ទឹកអុយអានឹងគ្រាន់តែជាការស្នើសុំចង់បិទកន្ទុយខ្លួនឯងតែប៉ុណ្ណោះការស្នើសុំបិទកន្ទុយមិនត្រឹមត្រូវទេបើសត្វទាំងឡាយណានៅមានកន្ទុយអុយគេបិទអុយអញ្ចឹងវាជារឿងមួយមិនស្អាតស្អំទេអ្នកនយោបាយដែលចង់ក្បត់ឆន្ទៈប្រជាពលរដ្ឋហើយចង់ស្នើសុំអុយប្រជាពលរដ្ឋការពាររឿងមិនត្រឹមត្រូវទេអាត្មាសូមជំរុញនិងលើកទឹកចិត្តអុយអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិបន្តការទីទានតទៅទៀតតែអ្វីដែលអាត្មាសូមមិនគាំទ្រគឺជាប្រមាថអសរោះនិងលៀបពឿដោយគ្មានហេតុផលច្បាស់លាស់ក៏ប៉ុន្តែយើងឃើញថាលោកស៊ឹមសវណ្ណីនេះគឺមានការលើកលែងទោសម្នាក់បន្ថែមទៀតក្នុងចំណោម117នាក់ដូច្នេះវាជាសិទ្ធិសេរីភាពក្នុងនាមជាម្ចាស់ឆ្នោតក្នុងនាមជាម្ចាស់ប្រទេសត្រូវតែទីទានបន្តអញ្ចឹងចំពោះបញ្ហានៃការធ្វើវេទិកាស្វាគមន៍លោកប្រធានស្ដីទីសំនឹងស៊ីមេតាភូមិមួយវត្តកានកម្ពុជា17មីនា2019នេះលោកអៀកកំសែងមានអីចង់បន្ថែមទៀតសូមអញ្ជើញបាទជាបន្តទៀតនេះខ្ញុំសូមបន្ថែមចង់អំភឿននេះបងប្អូនជាពិសេសខាងថ្នាក់ដឹកនាំបងប្អូនខាង CNOP USA ដែលខ្ញុំបានតំណែងភាគច្រើនដែរសូមឲ្យបងប្អូនដាក់ចិត្តដាក់កាយរួមរួមគ្នាយើងធ្វើសកម្មភាពរួមគ្នាដើម្បីជួយរំដោះប្រទេសយើងដែលកំពុងតែធ្លាក់ទៅក្នុងភាពមហន្តរាយមួយដែលដឹកនាំដោយរបបផ្ដាច់ការគ្រប់គ្រងក្រុមគ្រួសារនិយមហ៊ុនសែននឹងដូចយើងឃើញស្រាប់ហើយបើសិនជាយើងមានភាពបែកបាក់សាមគ្គីគ្នាយើងគ្មានការរួមរួមគ្នាអញ្ចឹងការទៀមទានៃការផ្លាស់ប្ដូរនេះវាជំរុញការលំបាកណាស់ហើយបងប្អូនប្រជាពលរដ្ឋយើងថ្នាក់ក្រោមដែលជាអ្នកគ្រប់គ្រងយើងក៏គាត់មើលឃើញថាពិបាកក្នុងការចូលរួមដើម្បីជាកម្លាំងចិត្តកម្លាំងថវិកាក្តីនិងអ្វីៗក្តីវាឃើញជាការលំបាកបើកាលណាយើងមានការបែកបាក់គ្នាច្រើនដូច្នេះការរៀបចំកម្មវិធីដំណើរមិត្តភូមិនិវត្តអកបត្រណាវិទ្យុវត្តរបស់លោកប្រធានស្ដីទីសំរងស៊ីនេះគឺជាចំណុចចាប់ដើមមួយដែលយើងគួរតែរួបរួមគ្នាធ្វើការជាមួយគ្នាព្រោះប្រទេសជាតិយើងកំពុងតែត្រូវការពួកយើងទាំងអស់គ្នាដែលជាអ្នកស្នេហាលទ្ធិប្រជាធិបតេយ្យនឹងធ្វើការរួមគ្នាដើម្បីជួយសង្គ្រោះប្រទេសយើងឲ្យផុតពីរបបផ្ដាច់ការក្រុមគ្រួសារនិយមរបស់លោកហ៊ុនសែនអានិវិជ្ជាគុំបំណងរបស់ខ្ញុំហើយខ្ញុំជឿថាអស់លោកនឹងទទួលយកបាននៅសំណូមពររបស់ខ្ញុំសូមអញ្ជើញអស់លោកចូលរួមបើអាចចូលរួមបានសូមចូលរួមទាំងអស់គ្នាយើងបង្ខាញនៅភាពសាមគ្គីភាពតែយើងជាខ្មែរទាំងអស់គ្នាដែលសុទ្ធជាអ្នកស្នេហាលទ្ធិប្រជាធិបតេយ្យដូចគ្នា
ហើយខ្ញុំជឿថាខ្ញុំសង្ឃឹមយ៉ាងមុតមាំថាបងប្អូនទាំងអស់អាចទទួលយកបាននៅក្នុងចំណុចនេះខ្ញុំចង់ឃើញការចាប់ផ្ដើមនៅរដ្ឋផេនស៊ីលវ៉ានីយ៉ានិងរដ្ឋញូវជឺស៊ីនេះមុនគេហើយក្រោយមកទៀតខ្ញុំជឿថាគ្រប់ស្ទេតទាំងអស់នឹងមានការរួបរួមគ្នាទាំងអស់អត់មានបែងចែកជា CNOP USA CNOP A ក៏ CNOP NA ទៀតទេយើងនៅក្រោមដំបូល CNOP តែមួយគត់ដើម្បីពង្រឹងនូវសាមគ្គីភាពយកទៅធ្វើការផ្លាស់ប្ដូររបបក្រុងភ្នំពេញឲ្យប្រកាន់នូវលទ្ធិប្រជាធិបតេយ្យសេរីភាពនិងយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋឯទូទៅបាទសូមអរគុណហើយសូមនមស្ការមានប្រកាសបន្តចន្ទនពូអរគុណអាត្មាដាក់រូបទឹកធ្លាក់នៅជ្រោះតតៃខេត្តកោះកុងនេះគឺចង់ប្រាប់ញាតិញោមថាប្រទេសរបស់យើងល្អអស្ចារ្យប្រទេសរបស់យើងមានធនធានដ៏សម្បូរបែបដែលយើងទាំងអស់គ្នាមានសិទ្ធិនិងមានកាតព្វកិច្ចត្រូវការពារក៏ប៉ុន្តែតំបន់ដ៏ល្អអស្ចារ្យនេះគឺត្រូវបានគ្រប់គ្រងដោយក្រុមហ៊ុនទេសចររបស់ចិនស្ទើរតែទាំងស្រុងទៅហើយនៅក្នុងខេត្តកោះកុងហើយនិងខេត្តដទៃទៀតនៃព្រះរាជាណាចក្រកម្ពុជាអាស្រ័យហេតុដូច្នេះហើយបានខ្ញុំកណារអាត្មាព្យាយាមរំលឹកទិដ្ឋភាពដ៏ស្រស់បំព្រងល្អបវរអស្ចារ្យនៃព្រះរាជាណាចក្រកម្ពុជារបស់យើងតាមរយៈការផ្សាយដើម្បីឆក់យកអារម្មណ៍និងបេះដូងរបស់ញាតិញោមដើម្បីកុំឲ្យញាតិញោមភ្លេចការពារមាតុភូមិកណើតភ្លេចការពារធនធានដ៏សម្បូរបែបដ៏ល្អអស្ចារ្យបវររុងរឿងនៃយើងបើសិនជាពួកយើងមិនចូលរួមចំណែកការពាររបស់ទាំងអស់នេះដែលជាកម្មសិទ្ធិរបស់ផនខ្មែរហើយខ្មែរគ្រប់រូបមានសិទ្ធិគ្រប់គ្រងក្នុងការទទួលផលប្រកាសណាស់នឹងធ្លាក់ទៅលើដៃរបស់ពួកជនទុច្ចរិតដែលមានការសហការជាមួយនឹងក្រមចិនយួនឲ្យមកសយផលរបស់ខ្មែរយើងហើយការចូលរួមចំណែកដែលមានសក្តានុពលដើម្បីទប់ទល់ការពារបូរណភាពទឹកដីក្តីការពារធនធានដ៏សម្បូរបែបនៃយើងក្តីទាល់តែធ្វើតាមច្រកនយោបាយអាត្មាជាអ្នកមានបទពិសោធន៍ម្នាក់ក្នុងការចូលរួមការពារធនធានសម្បត្តិធម្មជាតិរបស់ជាតិមានការចាប់ផ្ដើមការពារព្រៃអរ៉ែងតាំងពីឆ្នាំ2013ហើយនឹងព្រៃឡង់នៅក្នុងការគ្របដណ្ដប់ទៅក្នុងខេត្តទាំង4នៃព្រះរាជាណាចក្រកម្ពុជាចាប់ផ្ដើមពីកំពង់ធំកាចេះស្ទឹងត្រែងនិងព្រះវិហារយើងឃើញថាការចូលរួមរបស់យើងជាលក្ខណៈអង្គការសង្គមស៊ីវិលនិងជាលក្ខណៈប្រជាពលរដ្ឋគឺមានអិទ្ធិពលទៀតក៏ប៉ុន្តែផ្ទុយទៅវិញបើសិនជាយើងចូលរួមជាមួយនឹងក្រមនយោបាយយើងមានអ្នកតំណាងធ្វើកិច្ចការនៅក្នុងផ្លូវច្បាប់មានចេញពីវិមានរដ្ឋសភាជាដើមយើងនឹងមានលទ្ធភាពបន្ថែមអិទ្ធិពលរបស់ពួកយើងនៅក្នុងជួររដ្ឋាភិបាលជាពិសេសអ្នកធ្វើការសម្រេចចិត្តនៅក្នុងការបង្កើតច្បាប់ការពារធនធានជាតិរបស់ជាតិប៉ុន្តែមួយរយៈចុងក្រោយយើងឃើញថាយើងគ្មានអ្នកតំណាងច្បាស់លាស់ទេដោយសារយើងបាត់បង់អ្នកតំណាងនេះហើយទើបទឹកដីដ៏ល្អបវរស្រស់បំព្រងនៃយើងត្រូវបានពួកជនទុច្ចរិតដឹកនាំដោយរបបឯកបកត្រកូលហ៊ុនយកទៅលីបត្របាក់ធ្វើមានធ្វើបានតែមួយគ្រួសារដើម្បីលៀបចំទាញយកទ្រព្យសម្បត្តិធនធានរបស់ជាតិមកឲ្យជាតិប្រើប្រាស់ជន់រួមជាតិជាអ្នកទទួលផលវិញទាល់តែរួមគ្នាសហការធ្វើនយោបាយជាមួយនឹងអ្នកប្រជាធិបតេយ្យក្រុមការដឹកនាំរបស់លោកសំរៀងស៊ីនិងលោកកឹមសុខាមានតែកឹមសុខានិងសំរៀងស៊ីទេដែលជាអ្នកត្រុសត្រាយនិងមានសក្តានុពលអាច
ស្ដារលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សលើសពីនោះទៅទៀតគាត់អាចមានលទ្ធភាពការពារពលរណភាពទឹកដីប្រកបណាយើងក៏គាត់សរសើរចំពោះត្រកូលហ៊ុនដែលបានចូលរួមធ្វើការទាមទារសេរីភាពហើយនឹងបានរក្សាសន្តិភាពមួយអន្តរកាលសន្តិភាពមួយអន្តរកាលក្រោយពីលោកហ៊ុនសែនធ្វើពលពតឆ្អែតចិត្តក៏មើលទៅក្រែងពលរដ្ឋខ្មែរដឹងដានដឹងពីដំណើរនេះបាត់ដៃប្រឡាក់ឈាមរបស់ខ្លួនក៏ធ្វើជាទៅពឹងយូនអោយមកសង្គ្រោះខ្មែរក៏ប៉ុន្តែការពឹងយូនអោយមកសង្គ្រោះខ្មែរដឹងគុណ40ឆ្នាំអស់ធនធានអស់ផលប្រយោជន៍ជាតិតអយូនវាមិនជាលក្ខណៈដែលយើងអាចដឹងគុណដល់40ឆ្នាំទេដូច្នេះការដឹងគុណយូនលមមដល់ពេលវេលាបញ្ចប់ដើម្បីបញ្ចប់ការដឹងគុណយូនបានមិនមែនស្ថិតនៅក្រោមការដឹកនាំរបស់ត្រកូលហ៊ុនទេទាល់តែស្ថិតនៅក្រោមការដឹកនាំរបស់អ្នកប្រជាធិបតេយ្យទើបវាសនាពលរដ្ឋខ្មែរប្រុសស្រីមានសេរីភាពគ្រប់គ្រាន់និងមានឱកាសទាញយកផលប្រយោជន៍ពីធនធានជាតិរបស់ជាតិយើងចំណានពោះដូច្នេះខ្ញុំកណ្ដាលអាត្មាគឺថាការចូលរួមផ្សាយជាមួយលោកអៀងគឹមសេងមកដល់ពេលនេះសំរុំដល់ពេលវេលាបើលោកគឹមសេងមានអីចង់បន្ថែមទៀតយើងបន្ថែមបន្តទៀតបើលោកអៀងគឹមសេងគឺថាអស់មតិយោបល់ជុំវិញការពៀវនាមនេះហើយយើងនឹងបញ្ចប់ការផ្សាយរបស់យើងនៅពេលនេះចំណុចពោះលោកអៀងគឹមសេងមានអីថែមទៀតទេកណ្ដាលខ្ញុំកណ្ដាលមានអីបន្ថែមទៀតទេហើយក៏សូមជម្រាបលាបងប្អូនជនរួមជាក្រុមទាំងអស់ដែលបានចូលរួមនៅក្នុងការไลฟ์ផ្ទាល់នេះសូមសូមអភ័យទោសបងពួកជាយើងបាទជាមានការខ្វះខាតផ្នែកបច្ចេកទេសបន្តិចព្រោះខ្ញុំនៅតែមានសម្លេងឡងឡងជាប់វិញនិយាយទៅទឹកស្ដាប់តែខ្លួនឯងច្រើនដូចអញ្ចឹងទៅវាមានការខុសឆ្គងច្រើនហើយសូមជម្រាបលាតាមប៉ុណ្ណឹងថ្ងៃ3ថ្ងៃទៀតយើងខ្ញុំនឹងធ្វើការ live តម្ដងទៀតសូមសង្ឃឹមថានឹងបច្ចេកទេសនឹងមានការល្អប្រសើរជាងនេះបន្តិចបាទសូមអរគុណពោអរគុណលោកអៀវគឹមសេងបានចូលរួមក្នុងកម្មវិធីផ្សាយនៅពេលនេះកម្មវិធីរបស់យើងឈានមកដល់ការបញ្ចប់សូមប្រសិទ្ធិពរបងមហាប្រសើរជូនដល់ញាតិញោមជនរួមជាតិខ្មែរប្រុសស្រីសូមអោយចុងសប្តាហ៍សម្រាប់សហរដ្ឋអាមេរិកនេះបានសុវត្ថិភាពក្នុងការធ្វើដំណើរដើរហើរជាពិសេសថ្ងៃស្អែកនឹងមកដល់នៅព្រះរាជាណាចក្រកម្ពុជាថ្ងៃធ្វើការសូមអោយញាតិញោមជើងទៅធ្វើការកាន់ការិយាល័យវិលមកេះអឋានប្រកបដោយសុខសុវត្ថិភាពដើម្បីរក្សាជីវិតចូលរួមធ្វើនយោបាយជាមួយនឹងអ្នកប្រជាធិបតេយ្យបន្តសូមចម្រើនពរលានិងជម្រាបលាប៉ុណ្ណេះចំណុចពោះ